កាត់ផ្លេចហូក្រុងតាខ្មៅដល់ผมโตតកោស្អាយតែកុំអោយពលិតកោមានជ័យផ្អើលដាក់ហើយស្អាយថានៅក្រុងតាខ្មៅអញ្ចឹងហ៎បាទមានជ័យផងដែររថាឡានពុកផ្លូវនឹងមានជ័យតាចាឥឡូវផ្សាយមីតើឲ្យមកបងអើយស្លោដោនបាទសូមជម្រាបសួរបាទប្រិមិត្តដែលនិយមតាមដានរាល់ការផ្សាយរបស់ Page Post New TV បាទក៏ដូចជា Post New Media បាទនៅវេលាម៉ោង8យប់បាទថ្ងៃទីថ្ងៃទី11 12ណាអូថ្ងៃទី11បាទថ្ងៃទី11បាទខែមករាឆ្នាំ2021ស្ថិតនៅក្នុងសង្កាត់ព្រែកហូក្រុងតាខ្មៅបាទខេត្តកណ្ដាលមានករណីគ្រោះថ្នាក់ចរាចរណ៍មួយគឺរថយន្តម៉ាកព្រុសពណ៌សបានពាក់ផ្លាកលេខបាទភ្នំពេញបាទ 2AM បាទ42និង37បានបុកនឹងបកគោភ្លើងបាទសំទោសបាទបកគោភ្លើងស្ថិតនៅក្នុងសង្កាត់ព្រែកហូបាទក្រុងតាខ្មៅបាទខេត្តកណ្ដាលមិនមែនគ្រាន់តែព្រំបទល់ខណ្ឌមានជ័យនិងខណ្ឌនគរទេប៉ុន្តែការហេតុនៅទឹកដីក្នុងសង្កាត់ព្រែកហូបាទក្រុងតាខ្មៅបាទខេត្តកណ្ដាលបាទមិនមែនការហេតុនៅក្នុងខណ្ឌមានជ័យខណ្ឌនគរព្រមគ្រាន់ភូមិបទល់ជាប់គ្នាទេប៉ុន្តែគឺទឹកដីដែលសមត្ថកិច្ចរបស់បាទសង្កាត់ព្រែកហូក្រុងតាខ្មៅបាទខេត្តកណ្ដាលមានករណីគ្រោះថ្នាក់ចរាចរណ៍មួយគឺរថយន្តព្រុសបាទពណ៌សបាទពាក់ផ្លាកលេខបាទភ្នំពេញ 2AM បាទ42និង37បានបុកនឹងបកគោភ្លើងបណ្ដារោការខូចខាតហើយបើកបរដោយបរិសម្នាក់ប៉ុន្តែតាមពិភពទទួលបានព័ត៌មានបន្ថែមនេះគឺតែមិនមែនរងរបួសទេគ្រាន់តែរោការខូចខាតនៅរថយន្តរបស់គាត់ខាងមុខឡើងខ្ទេចអស់ទៅហើយព្រមនេះបាទឡើងខ្ទេចអស់ហើយបាទរថយន្តម៉ាកព្រុសបាទពណ៌សព្រមឡើងហើបជើងបាទហើបកង់ម្ខាងនេះបាទហើយសូមបញ្ជាក់ទីតាំងស្ថិតនៅសង្កាត់ព្រែកហូបាទក្រុងតាខ្មៅបាទខេត្តកណ្ដាលព្រំបទល់ជាប់នឹងខណ្ឌមានជ័យនិងខណ្ឌនគរប្រវត្តិប៉ុន្តែការហេតុនេះនៅក្នុងទឹកដីសង្កាត់ព្រែកហូបាទក្រុងតាខ្មៅបាទខេត្តកណ្ដាលប្រវត្តិបាទសូមបញ្ជាក់ច្បាស់បាទសូមបញ្ជាក់ករណីនេះមិនមានមនុស្សរងរបួសទេគ្រាន់តែរកការខូចខាតនៅរថយន្តព្រុសមួយគ្រឿងនេះបាទបកគោភ្លើងនឹងរកការខាតទីទួយទេហើយរថយន្តព្រុសនឹងរកការខូចខាតយ៉ាងដំណំហើយសូមបញ្ជាក់ផ្លាកលេខរថយន្តព្រុសពណ៌សបើកបរដោយបរិសម្នាក់ពាក់ផ្លាកលេខបាទភ្នំពេញបាទ 2AM បាទ42និង37បាទភ្នំពេញ 2AM បាទ42និង37ម៉ាកព្រុសពណ៌សបាទបើកបរដោយបរិសម្នាក់ហើយយកអត់ទាន់នឹងមូលហេតុឲ្យបានច្បាស់ថាគាត់មូលហេតុគាត់ងុយដេកឬមួយក៏សង្ស័យគាត់ហូបស្រាឬមួយក៏អីក៏យកអត់ទាន់មានប្រភពបញ្ជាក់ពីសមត្ថកិច្ចមូលដ្ឋានក៏ដូចជាខាងម្ចាស់រថយន្តព្រុសនោះឲ្យដឹងពីមូលហេតុពីដំណើររឿងឲ្យបានច្បាស់ប្រវត្តិអានេះគ្រាន់តែជាព័ត៌មានបឋមទេបាទដោយសារយើងមកដល់កន្លែងការហេតុឃើញម្ចាស់រថយន្តទេមិនដឹងជាម្ចាស់រថយន្តណាទេប៉ុន្តែក្រុមការងារនេះក៏ចង់បានប្រភពព័ត៌មានមកអត់ពីម្ចាស់រថយន្តដែរឲ្យដឹងពីមូលហេតុថាមូលហេតុនេះបានជារថយន្តព្រុសនោះបើកបុកបកគោភ្លើងនៅតាមបណ្ដោយផ្លូវ50ម៉ែត្របាទសង្កាត់ព្រែកហូបាទក្រុងតាខ្មៅបាទខេត្តកណ្ដាលហើយសូមបញ្ជាក់ករណីនេះគ្រាន់តែព្រមទល់ខណ្ឌមានជ័យនិងខណ្ឌនគរទេប៉ុន្តែការហេតុនេះគឺស្ថិតនៅក្នុងសង្កាត់ព្រែកហូក្រុងតាខ្មៅបាទខេត្តកណ្ដាលសូមបញ្ជាក់បាទព្រមទល់នេះជាប់គ្នាទេបាទគឺកើតហេតុនៅក្នុងសង្កាត់ព្រែកហូបាទក្រុងតាខ្មៅបាទខេត្តកណ្ដាលព្រមទល់នឹងខណ្ឌនគរនិងខណ្ឌមានជ័យបាទប្រិមត្តសូមបញ្ជាក់ករណីនេះមិនមែនមនុស្សរងរបួសទេគ្រាន់តែរងការខូចខាតនៅរថយន្តព្រុសក៏ដូចជាបកគោភ្លើងហ្នឹងបាទរងការខូចខាតជួយទេបកគោភ្លើងប្រិមត្តបាទហើយយកអត់ទាន់នឹងមូលហេតុថារថយន្តព្រុសហ្នឹងបើកបុកបកគោភ្លើងរងការខូចខាតបាទរងការខូចខាតក៏ដូចជារថយន្តព្រុសហ្នឹងខាងមុខឡើងខ្ទេចប្រិមត្តឡើងខ្ទេចអស់ហើយប្រិមត្តបាទហើយយកអត់ទាន់នឹងមូលហេតុប្រិមត្តហើយចំណែករថយន្តព្រុសរបស់គាត់បាទខាងមុខនេះគឺថាចាក់កបែកពងកផ្ទុះដែរបាទពងកផ្ទុះដែរបាទតែកង់រថយន្តអត់ទាន់នឹងទៅណាប្រិមត្តយកអត់ទាន់នឹងទៅណាទេហើយយើងមិនទាន់នឹងមូលហេតុឲ្យបានច្បាស់តាមមូលហេតុអ្វីបានជាខាងបាទម្ចាស់រថយន្តព្រុសបើកបរដោយបរិសម្នាក់ហ្នឹងបុកបកគោភ្លើងបាទឡើងមកលើខឿនពាក់កដាលចែកជុំផ្លូវនេះដោយសារមូលហេតុអ្វីពិតប្រាកដក៏យើងមិនទាន់មានប្រភពណាបញ្ជាក់ពីសមត្ថកិច្ចជំនាញក៏ដូចជាខាងម្ចាស់រថយន្តព្រុសបានដែរប៉ុន្តែក៏យើងក៏ចង់សម្ភារម្ចាស់រថយន្តព្រុសឲ្យដឹងពីដំណើររឿងឲ្យបានច្បាស់ដែរប្រិមត្តថាមូលហេតុអីគាត់ឡើងបុកបកគោភ្លើងក៏ដូចជាឡើងខឿនពុះចែកទ្រុងផ្លូវនេះបណ្ដារងការខូចខាតរថយន្តរបស់គាត់ប្រិមត្តយ៉ាងដំណំបាទសូមបញ្ជាក់ករណីហ្នឹងមិនមានមនុស្សរងរបួសទេគ្រាន់តែរងការខូចខាតនៅរថយន្តហើយនឹងបុកបកគោភ្លើងទេប្រិមត្តហើយតែយើងមើលទៅបកគោភ្លើងដូចមិនរងការខូចខាតច្រើនណាស់ណាទេប្រិមត្តបាទឃើញទេបាទហើយរថយន្តរបស់គាត់គឺហើបជើងប្រិមត្តហើបជើងម្ខាងនេះបាទឃើញហើយបាទសូមបញ្ជាក់ទីតាំងម្ដងទៀតស្ថិតនៅក្នុងសង្កាត់ព្រែកហូបាទក្រុងតាខ្មៅបាទខេត្តកណ្ដាលបាទកើតហេតុនៅវេលាម៉ោង8យប់បាទថ្ងៃទី11បាទខែមករាឆ្នាំ2021បាទព្រំបទល់ខណ្ឌដង្កោនិងខណ្ឌមានជ័យប៉ុន្តែកើតហេតុនៅក្នុងទឹកដីសង្កាត់ព្រែកហូក្រុងតាខ្មៅបាទខេត្តកណ្ដាលវាជាករណីគ្រោះថ្នាក់ចរាចរណ៍មួយគឺរថយន្តព្រុស
ban bốc nó vào cô phơi hay láng khươn phải bên bà khơi chặt sai hay xô mình chặt sầm nang ấy mình miễn mà nút rong rồi bùi tê còn là roca khôi khát nơi rốt yun là bà có thì bà cô phơi tịch tuổi đại thế bà hay cái nạp bên đi còn miễn bọt miễn khang mình tây và lý trả cho bà này ăn cá than có ba krong tật máy lứa còn chơi mà đo tăng hàng lứa còn phong tại phơi còn bắt hết đập bay thứ cá túi rốt yun nó thật xa tốt đập bay thứ cá sái đào ta bị tép thì bà bà này con tại chỉ po là miễn một thắm bà để krong càng nghe post new tv bà cả đô chỉ post new media dân còn phong thứ cá sai to nơi tin tăng cả hạt hàng lứa tay bà nô đấy bên bà ô bọc khứa bà khứa ngược tịch ở này bên bà là màn tịch đáy mà hú ấy bà phun chạy thùng khởi đi bà để chiếm xe sử dụng ra này bạc bò thằng bà pì lại bạc bò nó xông một cam cá trâu đúng bà rút có thể ra cho thằng đi hay bà sử dụng vắng xôm của bạc bò bà ban là ná bong nơi ta mà nói phơi nó chỉ phơi 50 métเป็น thật năng thằng cắtประโยชน์แบบกรงว่าตักไม้แบบใครกระดาษใครกระดาษปีนี้ก็มีวัดมีนคางเหมือนไตรบ้าผลิตจราจรในอัตการทานก็บ้ากรงกับตักไม้นั่งโลก่อนช่วยมารอตีตังขังเลือดับไปถือการบวกเว้นโยนรถยนต์รถซาต้องดับไปถือการรักษาก็ตายไปที่บับบ่าบ้าพระพุทธรูปเซ่วิดีโอเนี่ยมันเป็นเซ่บ้าbàเป็นวันนี้รถยนต์บางก้อนโรงการคนคานยังนำมาเป็นลังชราไหนคือเป็นบอลล็อกในลังไปเจาะว่าของเราหัวหอยไอ้สตอบบางก้อนที่เป็นโรงการคนคานยังนำมาถึงมาคือบ่านี่มันเยี่ยมเป็นบ่าbà เป็นวันนี้โซมเชี่ยการในที่ยืนกันตอนนั่งมูลให้ได้บ้านชักบ้านในลายเต้ก็เป็นตอนดังบ่าก็เป็นตอนดังปีตำนานเรื่องไอ้บ้านบ้านลำอัดเต้ทามูลให้แต่ไว้บ้านจีรถยนต์มาปรุงทั้งกอดบกโกเพลิงหายลายมาปุ๊ใจตรงเพลิงนึกแต่ซามูลให้แต่ไปปลดยังมันก็จ้องดังตำนานเรื่องปะตายยังมีพวกเราเจ็บปีคางแต่กองรถยนต์ก็โดยจิตสมานกันจุ่มเนี้ยในอัตการทานกบากรงตะไคร้บ้านเดี๋ยวรับประเด็นซาคางจุ่มเนี้ยกับพงแต่จอบดอกบุลบาดถือกาซาซัวแต่ตายไปติดที่ฉบับบ่าช่วยไม่ก็บกรถยนต์ปรุงนั่งประดาอะไรบกในประเด็นขางมุกร้านนู้นก็ตู้ใบปูตู้ฟีดักกองตู้ฟีได้รองว่ะเบ็ดก็บกจะโกงเรื่องหลุดไอ้ได้มาเป็นตัวเดือดชุนรถยนต์นู้นไอ้เกียร์รถยนต์เป็นไอ้เกียร์เป็นบ่ารถยนต์หมึกมาค้างที่เป็นค้างนู้นบ่าเกียร์บ่าจะเกียร์รถยนต์ไอ้ได้เป็นบ่าเลยประดุกเพียบรถยนต์มาค้างที่นู้นเป็นบ่าอะไรสมาร์ทเก็ตในจราจรระบบอัติการทางของบางกรงทำไมบ้านมาต่อเลยบ่าเป็นมันโอ้นี่เป็นมันรถยนต์นี่บ่าหายจีไอเกียร์เนี่ยหรือมือกิ๊กเนี่ยมันดังเป็นมันเยอะดังปุ่มมันจะบ่าเป็นนี่รถยนต์นี่มือเครื่องเตี้ยบ่านี่เป็นมันบ่ารถยนต์นี่คือรถยนต์มาฮีจันได้บ่าในเมืองหลักเล็กแบบนมปิ้งบ่าใบอีบ่าใส่สับปะมวยหนึ่งดับประเปิลแบบนมปิ้งใบอีหนึ่งใส่สับปะมวยหนึ่งดับประเปิลโอ้รถยนต์นี่พายแบบกิ๊กเนี่ยไม่เป็นมันเยอะดังมูลหัดฉบับได้บ่าคือถ้าปากเนี่ยมวยรถยนต์นี่ได้แบบพายเด็กกิ๊กเนี่ยมวยก็ให้ล้างทรูเพลย์ก็เยอะดังประพบนาฉบับเลยบ่านี่บ่าเป็นมันนี่โอ้บกมือเกียร์มาดูบ่าบ่ายสมบัติเชี่ยที่ตั้งทัดเนื้อตามาดอยนี่เพลย์นี่กี่หาย50 เมตรดังไป60 เมตรดังได้บอกมา60 เมตรบรรทายการแหกในขนมสังกัดไปโฮบากรงตักไม้บากแหกกระดาษโปรโมทตัวจะมวยคันเหมือนเช่นคันเก่าบรรทายการแหกในขนมตักได้สังกัดไปโฮกรงตักไม้ดีไอ้ขณะปีนี้ก็มีวัดมีข้างเหมือนไตรปริจราจอบ้านในอัตการทานก็บากรงตักไม้โลก็บ้านเชยหมอตีตังขังเลือประพฤติดับใบถือการดอสไลด์ที่ตามปฏิทินฉบับบ่าลูกเป็นว่าบกเทียนไปเป็นเคยบ่าสมช่วยแชร์วิดีโอเนี่ยมวยเป็นว่าไอ้โซ่มันเจ๊กะในนั่งมันเมียนมันนุ่ยรองระบวยทนโทเตบ่ากรอนโรการโคคาดเลยแบบโกเพลิงติดด้วยกับโดยชีรถยนต์นั่งโรการโคคาดยางดำน้ำบ่าอันนี้กรอนแต่เกียร์ฟอร์มีบัตรทอมไม่เป็นบ่าโกเพลิงบอกลืมเลยบ่าพระสมช่วยแชร์ต่อเป็นไอ้โซ่มันเจ๊รถยนต์ครูระวังก่อนนี่เจ๊ปากเล็กแบบนุ่มปิ้งแบบปีเออัมแบบสายแต่ปี30 เปิลแบบนุ่มปิ้งแบบปีเออัมแบบสายแต่ปี30 เปิลมารถยนต์มาครูแบบฟอร์ซ่อประเบิดรถยนต์บางก้อนนั่นก็ใบโป่งประเบิดใบโป่งเอาให้ประเบิดสองครั้งบ่าตู้โป่งไอรถยนต์มาค้างที่คิดตะครั้งดูประเบิดบ่ามาที่ได้บ่าทุนทองมันคิดตะครั้งดูบ่าจังบ่าอย่าบอกเกียร์เคลียร์ดูคลิกเคลียร์ดังประเบิดยังปอร์มีนี่ครับปอร์มีเหมือนตอนฉบับการอะไรเต้ประเบิดยังตอนแบบพวกเราบัดเจ็บปีบัดจ่ารถยนต์แต่สองครั้งบ้างก็โดยชื่อสมัติการจุ่มเนี้ยมาในร้านประเบิดสาขณะไปนี้ก้อนกับปงแตงหรือโวลยอมได้ยอมเชื่อแต่ไม่ถือกับมาให้บ่าทำไมไปต่อตามแต่ที่จับประเบิดให้แบบบกนี่ประเบิดกาได้บ่าครูกาตามไปเลยครูมาแปะกระดาษไทยได้บ่าโรการเขาคาดเป็นเคยบ่าหลักติดออกได้บ่าพระผู้ทรงช่วยแชร์วิดีโอเนี่ยพูดเป็นบ่าเคยมีบ่าไอ้โซมันเจ๊มาดองเตี้ยตีตั้งคันตามันดาวเพลย์50 เมตรบ่าสังกัดไปเท่าบ่ากรองว่าตะไม้บ่าแขกกระด้าง
មានន័យថាព្រំបតលជាប់នឹងខណ្ឌមានជ័យនិងខណ្ឌដង្កោប៉ុន្តែការហេតុនេះសូមបញ្ជាក់នៅក្នុងទឹកដីសង្កាត់ព្រែកហូបាទក្រុងតាខ្មៅបាទខេត្តកណ្ដាលឯងប្រិមិត្តឃើញបាទជារថយន្តបាទព្រុសបាទពណ៌សបានបុកនឹងរបាំងឡើងរបាំងចែកទ្រូងផ្លូវពាក់កណ្ដាលហើយក៏បានជ្រុលទៅបុកនឹងបកគោភ្លើងហើយក៏បានប្រិមិត្តក៏បានទៅប៉ះគ្នាជាមួយរថយន្តមួយទៀតប្រិមិត្តហើយយកអត់តនឹងរថយន្តណាប៉ះខាងណាទេបាទអានេះគ្រាន់តែជាពណ៌ដើម្បីបឋមទេយើងអត់តមានប្រភពបញ្ជាក់ពីខាងភាគីម្ចាស់រថយន្តទាំងសងខាងបានដល់ហើយក៏ដូចជាសមត្ថកិច្ចជំនាញបាននៅឡើយទេប្រិមិត្តបាទគណៈពេលនេះសមត្ថកិច្ចលោកកំពុងតែបាទរវល់ដើម្បីធ្វើកំណត់ហេតុសួរនាំភាគីទាំងសងខាងហ្នឹងឲ្យដឹងពីមូលហេតុពិតប្រាកដបាទប្រិមិត្តសូមជួយ share បន្តបាទបែរចំណាយរថយន្តព្រុសបាទគឺរងការខូចខាតបាទយ៉ាងដំណំប្រិមិត្តឃើញបាទសូមបីតាបាទខាងមុខទូពោងបាទពោងរបស់គាត់ទូដែរបាទសូមជួយ share ម្នាក់មួយប្រិមិត្តបាទនេះប្រិមិត្តឃើញបាទបាទឡើងទូពោងបាទទាំងសងខាងប្រិមិត្តឃើញបាទទូពោងប្រទេសសំណាងហើយមិនមានលងរងរបួយប្រិមិត្តបាទប្រិមិត្តឃើញចាក់ស្ដាយបាទរថយន្តរបស់គាត់ប្រិមិត្តនេះឃើញបាទឡើងហើបបាទកង់ទាំងសងខាងប្រិមិត្តឃើញបាទឡើងហើបកង់បាទសងខាងនេះបាទប្រិមិត្តឃើញចាក់ស្ដាយហើយបាទបាទសូមសនុំពរដល់អ្នកបើកបរទាំងអស់បាទពេលដែលបើកបរនោះសូមបង្កើនការចូលរួមបាទគោរពតាមចរាចរណ៍ទាំងអស់គ្នាហើយបើស្រវឹងសូមក៏បើកបរបាទប្រិមិត្តឃើញបាទកាច់ឆ្វេងមកវិញអញ្ចឹងទៅបាទកាច់ឆ្វេងមកវិញហ្នឹងក៏បានធ្វើឲ្យទីពីរឡើងនៅលើទូតនេះតែម្ដងបាទសូមបញ្ជាក់ការហេតុនៅវេលាម៉ោង 8 យប់បាទថ្ងៃទី11បាទខែមករាឆ្នាំ 2021ស្ថិតនៅតាមបណ្ដោយផ្លូវ50 ម៉ែត្រសង្កាត់ព្រែកហូបាទក្រុងតាខ្មៅបាទខេត្តកណ្ដាលបាទដែលក្រុមការងារ Post New TV ក៏ដូចជា Post New Media យើងកំពុងធ្វើការផ្សាយផ្ទាល់នៅទីតាំងការហេតុខាងលើតែម្ដងបាទប្រិយមិត្តបាទរថយន្តរបស់គាត់ប្រិយមិត្តទូពងបាទទាំងសងខាងទូអស់ហើយបែកបាទសងខាងប្រិយមិត្តឃើញបាទសូមបញ្ជាក់រថយន្តព្រុសបាទពណ៌សនេះគេពាក់ផ្លាកលេខបាទភ្នំពេញបាទ 2AM បាទ42និង37បាទភ្នំពេញបាទ 2AM បាទ42និង37ម៉ាករថយន្តព្រុសបាទពណ៌សបាទនៅតាមបណ្ដោយផ្លូវ50 ម៉ែត្រសង្កាត់ព្រែកហូបាទក្រុងតាខ្មៅបាទខេត្តកណ្ដាលហើយគណៈពេលនេះក៏មានវត្តមានខាងមន្ត្រីប៉ូលីសចរាចរណ៍បាទនៃអធិការឋាននគរបាលក្រុងតាខ្មៅលោកក៏បានអញ្ជើញមកដល់ទីតាំងខាងលើកំពុងតែធ្វើកំណត់ហេតុភាគីទាំងសងខាងដើម្បីបន្តតាមមតិទីច្បាប់បាទសង្កេតថារថយន្តនៅតាមបណ្ដោយផ្លូវ50 ម៉ែត្រ 60 ម៉ែត្រនេះគឺថាបើកលឿនណាស់ប្រិមិត្តសូមមានការប្រុងប្រយ័ត្ននៅណាបងនៅតាមបណ្ដោយផ្លូវ50 ម៉ែត្របាទសង្កាត់ព្រែកហូបាទក្រុងតាខ្មៅបាទខេត្តកណ្ដាលបាទជាករណីគ្រោះថ្នាក់ចរាចរណ៍បាទបាទប្រិមិត្តសូមបញ្ជាក់បាទករណីនេះសំណាងឲ្យប្រិមិត្តគាត់មានមនុស្សឲ្យរងរបួសទេបាទគ្រាន់តែរងការខូចខាតដោយរថយន្តម៉ាកព្រុសហើយមួយគ្រឿងរងការខូចខាតយ៉ាងដំណំបាទហើយចំណាយបកគោភ្លើងក៏រងការខូចខាតដែរហើយពុះទ្រូងផ្លូវនោះក៏រងការខូចខាតដែរបាទជាទ្រព្យសម្បត្តិរបស់សាធារណៈជារបស់រដ្ឋបាទប្រិមិត្តគណៈពេលនេះក្រុមការងារ Post New TV ក៏ដូចជា Post New Media យើងក៏សូមបញ្ចប់ការ live តែប៉ុណ្ណឹងសូមអរគុណបាទសូមជម្រាបលាបាទ